ការងារធ្វើនឹងហីដាក់បង YouTube ហើយយកទៅចាំហើយអត់ដែរអូមើលណាអាហាអស់ពេលទៅអីចាក់ទៅរោទៅចាក់ឆ្នាំម៉ានទីរោទៅយ៉ាចាំចាំញ៉ាំឲ្យព្រួយនេះដាក់រោទៅហើយព្រួយនេះមកតែញ៉ាំមកតែនេះអើយពូមក5000ដាច់នេះអើ5000 3000 3000អូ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 អត់ទេតា4នាទីឡាយមកបង
អត់បងប្រកកូនលោកដាក់អ្នកលោកនំប្រកកូនជោគកូនឆៅណាចាក់នេះងាប់ហើយខ្ញុំរកតែមួយមិនបានបងនេះអានេះចូលនេះ